សួស្តីបងប្អូនទាំងគ្នាជួបគ្នាសារជាថ្មីជាមួយនឹងការសិក្សាពាក្យគុណនាមក្នុងថ្ងៃនេះហើយខ្ញុំបានរចនាដូរ style ពេលខ្លះទៅបងប្អូនគាត់ប្រហែលជាពិបាកមើលគាត់ឃើញគម្របគាត់ខ្ជិលចង់រៀនឃើញញ៉ៃញ៉ៃពេកតែយើងដូរ style ខ្លះដើម្បីឲ្យវាងាយស្រួលអូខេថ្ងៃនេះយើងសិក្សាអំពីគុណនាមម្ដងដូរ style ខ្លះហើយបងប្អូនលេខ1អានថា a bag a bag a bag មានន័យថាទៅក្រោយឬក៏ថយក្រោយ a bag ទៅក្រោយថយក្រោយដកថយលេខ2អានថា a bath a bath មាន f ខាងចុង a bath a bath មានថាអៀមតែថាអៀមអត់យល់ដែរអត់បែរទៅអញ្ចឹង a bath អៀមលេខ3អានថា abandon មានន័យថាបោះបង់ចោលឬក៏បោះបង់ចោល abandon លេខ4អានថា abashed abashed មានន័យថាខ្មាស់អៀនឬក៏ដើរអាម៉ាស់មុខខ្មាស់អៀនឬក៏អាម៉ាស់មុខ abashed មានហ្វាក់ទេ abashed sh ខាងចុង abashed ខ្មាស់អៀនឬក៏អាម៉ាស់មុខលេខ5អានថា aberrant មានន័យថាខុសឆ្គង aberrant ខុសឆ្គង aberrant ខុសឆ្គងលេខ6អានថា abhorrent ស្អប់ខ្ពើម abhorrent ដូចគ្នាស្តៀងគ្នា abhorrent ខុសឆ្គង abhorrent ស្អប់ខ្ពើម abhorrent ស្អប់ខ្ពើមលេខ7អានថា abiding មានថាជាប់ជានិច្ច abiding ជានិរន្តរ៍ខ្ជាប់ខ្ជួនឬក៏អចិន្ត្រៃយ៍ abiding លេខ8អានថា abject មានន័យថាដែលទាបបំផុតដែលអន់ឬក៏តោកយ៉ាក abject app ពីចឹងតែយើងមិនសូវល្អទេគេថា f ចេះឆ្ងាយអានេះពាក្យពីមុនគឺ app abject វាធ្វើឲ្យយើងនឹកឃើញទៅដល់ពាក្យនេះសំឡេងដូចគ្នាវាអាចធ្វើយើងចំណាំបានដល់ថោកទាបដែលអន់ដែលតោកយ៉ាក abject លេខ9 ablaze មានន័យថាពន្លត់ភ្លើង ablaze លេខ10អានថា able មានន័យថាអាច able to do something អាចធ្វើអីយ៉ាងតាមលេខ11អានថា abnormal មានន័យថាមិនធម្មតា abnormal លេខ12អានថា abroad មានន័យថានៅលើឬក៏នៅក្នុង abroad ពិបាកស្លេងពីមុខហ្នឹងពិបាកអានដែរឬតែបត់ហ្នឹង abroad លេខ13 aboriginal មានន័យថាដើម original ដើមប្រភព aboriginal ដើមលេខ14អានថា abortive មានថារំលូតកូន abortive abortion ការរំលូតកូនលេខ15អានថា bounding មានថាដើរឧត្តមដើរកក abounding
ដែលឧត្តមដែលកកកលេខ16អានថា abrasive abrasive មានថាសំណឹកសឹកដែលសឹក abrasive លេខ17អានថា abrupt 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 មានថារំពេចនោះភ្លាមនោះ abrupt រំពេច abrupt លេខ18 absent អានថា absent absent មានថាអវត្តមាន absent អវត្តមានលេខ19 absolute absolutely មានថាដាច់ខាតដាច់ខាត absolute លេខ20អានថា absorb ស្រូបយក absorb ស្រូបយក absorb តាមទៀតលេខ21អានថា absorbing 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 មានន័យថាការស្រូប absorbing លេខ22អានថា abstract abstract មានន័យថាអរូបីមានថាមើលមិនឃើញអ្វីដែលជាជំនឿ abstract 23 absurd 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 មានន័យថាមិនតំណង absurd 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 លេខ24គឺ abandon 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 មានន័យថាមានច្រើនក្រៃលែង abandon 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 លេខ25 abusive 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 មានន័យថាការរំលោភបំពាន abusive abusive academic លេខ26 academic academic មានន័យថាការសិក្សានៃការសិក្សា academic នៃការសិក្សាតាមទៀតលេខ27អានថា acceptable acceptable អាចទទួលយកបាន acceptable មិនអាចទទួលយកបាន acceptable ទៀតបន្តមកទៀតលេខ28គឺ accessible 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 មានន័យថាអាចចូលបានដែលអាចចូលបាន accessible ហើយចង់សើទៅលើគេហទំព័រឬក៏ស្អីផ្សេងមានលេខកូដ password អីចឹងណាមិនប្រើចូលក្នុងទ្វារផ្ទះទ្វារអីសាលាទ្វារសាលាអានេះ S សងនិយាយពីលទ្ធភាពឬសមត្ថភាពដែលយើងអាចធ្វើឲ្យមួយដែលយើងចូលក្នុងគេហទំព័រលួចចូលលួចអីចឹងឬក៏យើងឲ្យលេខកូដ Facebook អីចូលចឹងត្រឹមត្រូវចឹងណា accessible អាចចូលបានលេខ29អានថា accidental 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 បានន័យថាដោយចៃដន្យ accidental ដោយចៃដន្យតទៅទៀតលេខ30អានថា claim claim មានន័យថាការអបអរសាទរអរគុណអ្នកនរគ្នាហើយដូរ style thank you កុំភ្លេចជួយ subscribe ម្នាក់មួយផង
slide ថ្មីបានដាក់លេខរៀងចំណាំយូរៗទៅអាចវិញខ្ញុំធ្វើ slide ថ្មីអរគុណ thank you គ្នានៅវីដេអូក្រោយ